ត់ដឹងរវាងរ៉ូណាល់ដូនិងមេស៊ីតាមមួយណាបង្កើតកំណត់ត្រាហេតុច្រើនជាងគេព្រោះនេះច្បាស់ជាបានជ្រាបមកហើយអំពីខ្សែប្រយុទ្ធ33លើភពផែនដីយើងនេះក៏ប៉ុន្តែមានខ្សែប្រយុទ្ធច្រើនទេដែលពួកគេធ្វើបានកំណត់ត្រារកគ្រាប់បាល់3គ្រាប់ឬលើសពី3គ្រាប់ក្នុងមួយប្រកួតដែលគេហៅថាហេតុច្រើនជាការពិតណាស់គ្រីស្ទីរ៉ូណាល់ដូនិងលីណេអូមេស៊ីត្រូវបានគេចាត់ទុកថាជាស្តេចបាល់ទាត់នៅពេលបច្ចុប្បន្នហើយអ្នកទាំងពីរតែងតែប្រជែងគ្នានិងប្រដេញកំណត់ត្រាគ្នាទៅវិញទៅមកឥតឈប់ឈរក្នុងរយៈពេលជាង1គូសវត្សចុងក្រោយនេះអាណាមិញថ្ងៃនេះយើងនឹងលើកយកកំណត់ត្រាប្រជែងរវាងរ៉ូណាល់ដូនិងមេស៊ីមួយទៀតដែលនិយាយអំពីកំណត់ត្រា Hat-trick បច្ចុប្បន្ន CR7 បានឈរលើគេដោយវ៉ាដាច់ M City រហូតដល់4ដងឯណោះខាងក្រោមនេះជាកំណត់ត្រា Hat-trick របស់កម្ពុជាខ្សែប្រយុទ្ធ4រូបដែលដកស្រង់ចេញពី One Football ទី1បានទៅលើខ្សែប្រយុទ្ធ Cristiano Ronaldo ចំនួន Hat-trick 60ដងទី2ខ្សែប្រយុទ្ធ Lionel Messi ចំនួន Hat-trick 56ដងទី3 Robert Lewandowski ចំនួន Hat-trick 30ដងនិងទី4គឺ Luis Suarez ចំនួន Hat-trick 29ដង